ក្រានតែបានស្កាប់ធម៌ទេសនាខ្ញុំព្រះកាន់រណារីញារីប៉ុន្តែព្រះអង្គសង្ខមក្រៃតែមានអន្តន័យក្លំសានណកិនចោព្រះគុណណាស់តែពុំហ៊ានឡើយណាអង្គចង់ពីរងអ្វីព្រះពុនមែនបិណ្ឌនងអព្រះគុណព្រះកាន់រណាសាវែងសង្ស្ដាដប្រណិតវេញរបងសានព្រះផព្រៀមដូនជាអញ្ញារមែងកាន់ឆ្កាវាយកំចាន់កែលែងតានព្រះគុណ
Long.